ឥឡូវនេះយើងមកដល់ផ្សារ Saint Laurent Market ហើយបាទជាផ្សារដ៏ល្បីនិងពេញនិយមនៅក្នុងទីក្រុង Toronto នេះផងដែរបាទនេះមាននៅខាងក្រៅនិងខាងក្នុងឥឡូវយើងដើរពីក្រៅសិនទៅ Okay ហើយនេះ Merry Christmas season of L យើងចាប់ផ្ដើមលក់ cheese លក់នំលក់ស្រាក្រឡុក cocktail ទៀតអូត្រជាក់ជាក់អញ្ចឹងញ៉ាំស្រាក្រឡុកទៅដឹងតែក្តៅពោះស្រួលហើយមានលក់កំទាំងកំណូឃើញឆ្មានឹកឆ្មានឹកឆ្មាខ្ញុំមកលក់នំអញ្ចឹង India Bistro មានលក់នំលក់នំប៉័ង បាទជាក់2អង្សា homemade apple គេធ្វើអំពីផ្លែប៉ោមមានលក់សោមជើងតាមអីអឺលក់ធញ្ញជាតិអឺមកអាជាអីអាំងភ្លើងអីអាស្រួលអា Roasted poblano peppers with corn and cheese and crema. អា Okay. លក់ savory អីជាដើមហើយនឹងលក់តំណាប Momo. Yeah, I get to. Okay, ឥឡូវយើងដើរចូលក្នុងអាអ៊ីមសិនកណ្ដាលដូចសារអូស័យសារអូឡ িম্প ិកចឹងដែរអឺមានលក់ខាងក្រៅ outdoor indoor មានសាឡាត់ซูชิអូម្ហូបជប៉ុនណាញ៉ាំអីញ៉ាំអីញ៉ាំអីអត់ចង់ញ៉ាំអឺខ្ញុំតន់ញ៉ាំអីហ៎ផឹកតែទឹកផឹកតែកាហ្វេផឹកអីរហូតហេតុអីបានអញ្ចឹងឯងដឹងអត់ផឹកកាហ្វេផឹកទឹកផឹកអីរហូតដោយសារ Starbucks អីដែរដោយសារវាមានបន្ទប់ទឹកអញ្ចឹងត្រជាក់អញ្ចឹងងាកនោមងាកនោមហ៎អញ្ចឹងចង់នោមទៅកាហ្វេទៅចូលបន្ទប់ទឹកហើយផឹកទៀតងាកផឹកងាកផឹកទឹករហូតទៀតអឺលក់ផ្លែផ្លែឈើតែប៉ុន្តែខ្ញុំមានទូទឹកកកមានអីត្រូវដាក់ដែរប៉ុន្តែខ្ជើកាន់ខ្ជើយូរចាំមើលសិនអាណាក៏បិចកំប៉ុងអាចនេះបានទិញទៅចិត្តអង្តែលអាចឆុងបានដូចជាមីអីអញ្ចឹងបាទបើមើល souvenir អាហាឥឡូវនេះខ្ញុំកំពុងតែនៅក្នុងផ្សារ Saint Laurent Market នៅក្នុងទីក្រុង Toronto នៃប្រទេសកាណាដាមានជេមាន shake មានអីនៅត្រឡប់ពេញអញ្ចឹងទៅផ្លែផ្លែឈើយកមានចក្រានទេអឺដាក់ដលងបារាំងអឺអឺ chocolate អឺម៉ាណូសាក់សៅអឺមានតំណាប់ផ្លែឈើស្រស់ស្រស់ជាជាដើមអូឡុកផ្លែឈើអីជាដើមទីទីចាំញ៉ាំអឺអឺឥឡូវយើងទៅញ៉ាំម្ហូបជប៉ុនសិនណា Okay ឥឡូវយើងចូលមើលតិចទៀតគីមឈីអឺអឺផ្លែឈើអឺ kitchen China food មាន China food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  Okay. Kuya, Pasko na. 啊，看看呢，是吧？嗯，đúng như phố khiển tây អំពេចអូដូចនៅអូនអំពេចទៀតណាមាននំអីគ្រឿងទេសឆូកូឡេតយ៉ាអ៊ូអូជា Okay. All right. នាំមកជូនលោកអ្នកដល់ Dance area ផ្សារ Lorraine នៅក្នុងទីក្រុង Toronto.